ហ៎ សង្ស័យលួចកង់ដល់លក់ទៀតណា អើយ ប្រុសហើយលោកប្រុស ហើយអត់រត់ចិត្តពីណាមក និយាយកង់ឲ្យយើងអារ៉ាងរវើនេះ មិនកូនឯងដោះអស់ចឹង ម៉ែជីទៅដល់ ម៉ា អានេះ យើងត្រូវគិតថាអានេះវាមិនមែនក្មេងទៅអាចើពីមុនទេណា វាកំឡោះហើយ វាឲ្យមានអារម្មណ៍ណា កំភ្លើជាមួយអាចើ ម៉ាក់ កំភ្លើបើអាចើ កូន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  ហេហេ អូណូ កុំស្ដាប់ប៉ានិយាយវល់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  ហើយវាថៃទៀតហើយកូនឯងមកពីណា? ខ្ញុំខ្មាស់គេ ខ្ញុំខ្មាស់គេ ខ្មាស់អី រាស្នាមកូនអ្នកមាននេះ គ្មាននាឡិកា គ្មានអី គ្មានខ្សែ ហើយចុះនាឡិកាម៉ាក់ទិញឯអាដាមត្បូងហ៎? ហើយចង់ប្រើប្រមាណទៀតកូន? កូនឯងលក់ធ្វើស្អី? ហើយចង់ប្រើប្រមាណទៀត? ម៉ូតូជីទិញឲ្យសិតអាឌូក អាទិញឲ្យអាឌូក ជីបានមួយថ្ងៃ ដូរដាក់ម៉ាស៊ីនអាឆៃលី អាទៅដូរដាក់ឆៃលីទៅ សាសេរីចា ណៃមកលុយទិញអាទិញអាជី ដឹងចឹង ស៊ីគ្រឿងស្បែកឯង ដេកតាមមកយកស៊ីគ្រឿងបាត់ អាប្រយ័ត្នស៊ីគ្រឿងណា ដឹងចឹងហើយហ៎ តែឥឡូវវាខ្មាស់គេ អត់មានខ្សែ កូនវាខ្មាស់គេ កូនវាខ្មាស់គេ គេ ឪពុកណាមិនចង់ឲ្យកូនល្អ កូនមានកូនបានកូនពាក់ ប៉ុន្តែឯងពាក់វាចង្រៃ ពាក់វាចង់លក់ ឯងពាក់ចេះលក់ហ្នឹងណា អត់មានដៃលក់ទេ វាមានដៃលក់ណា ម៉ែឯងអត់ដែលឲ្យទេ ប៉ាម៉ែឯងដែលឲ្យ ប៉ាដែលឲ្យខ្ញុំទេណែ ចាំមានដៃឲ្យកូនណា ឯងសួរអាចូលក្នុងចាដីធ្វើអីហុយហុយ តែចូលដីចាដីធ្វើអីហុយហុយ សម្ពោធ កូនទៅសម្ពោធ សម្ពោធស្អី ឯងសម្ពោធស្អីឯង? ហត់ផ្សែង ហត់ផ្សែងណា ឯងហើយមានយល់មុខអញជាឪពុក មានមុខពីមាត់ប៉ុណ្ណឹងក្នុងភូមិក្នុងស្រុកអត់អាចើ ឯងដែរយល់មុខឲ្យឯងអត់? យល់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  កូនយល់ យល់ ប៉ាខ្ញុំជាអ្នកមាន វាយល់យើងអ្នកមាន តែវាខ្មាស់គេ អត់មានខ្សែកងខ្សែដៃពាក់ ខ្មាស់គេអត់ខ្សែដៃពាក់ អត់លុយចាយ អត់លុយចាយ សួរអាកូនអាគេ គេលេងប៉ាហ៊ីមែនណាគេហ៎ កូនអាចើម អញឪពុកឯងកូនមកក្រប ប៉ុន្តែអញដល់កអញប្រាប់ឯង ដល់កកូនណាឪ ដល់កហ្មង ដល់កឯងឈូផ្លុកឲ្យកំភ្លើមើលអញ ចូលក្តាំមកឈូឯង អូ ម្ដាយអ្នកម្ដាយ ចា ឪពុកណាដែលហ៊ានសម្លាប់កូន ឪពុកណាសម្លាប់កូនឯងចេះ តែកុំឲ្យឪពុកនឹងឆ្អែត អញប្រាប់ កុំឲ្យឪឯង ឈាមមកតំណាប្រាប់ឯង កុំញ៉ាំច្រើនទៅ អត់ឆ្អែតទេ ឈាមមកនិយាយមើលអញស្រួលមកចើម អញឪពុកចើម ផ្ទះឯងបកាច់លើ ឯងស្មៃមានផ្ទះឯង ប៉ា ហ៎ នេះឯង មកនេះគាត់តែឲ្យកូនជួបគ្នា នេះជួយ ពុកមើលអី មើលអីបង មើលអី នេះគាត់តែឲ្យកូនជួបគ្នា ចាប់កូនខ្ញុំធ្វើអី ខ្ញុំមានអី អឺបងបងកលបួសឆ្នាំ អត់ទេ ខ្ញុំវាយលេងតិចតើ ឪវាយលេងតើ វាយលេងតិចតើ អត់ទេ មិនមែនចាប់ដោយការលោកវាយកូនទេ គេប្តឹងខ្ញុំថាប្អូននេះបង្ករបួសឆ្នាំកូនយាយតយ វាយគេបែកមុខបែកមាត់ គេមកប្តឹងខ្ញុំ វាសិតតែចឹង វាសិតតែចឹង ទេ ម៉ាក់ខ្ញុំអត់បាត់ធ្វើម៉ាក់ ទេ ឥឡូវសុំមកខ្លួនយកទៅប៉ុស ឥឡូវមិនទោស ខ្ញុំនាំយកទៅប៉ុសហើយ មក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  មកខ្ញុំអត់ធ្វើ ជួយមិនទេ ម៉ាក់ជួយកូនបងម៉ាក់ អើចាំម៉ាក់ជួយនេះ ឯងជួយកូនបង គេចាប់កូនទៅ តែគេចាប់កូនទៅ ប៉ាជួយកូនបងម៉ាក់ ឯងគេចាប់កូនយើងយកទៅ ខ្ញុំសុំមកឯង ឯងមានបនមានសាក់មានមុខមានមាត់ដែរ ឯងជួយកូនផងមក ឯងចេះបដ ாய் អាហ្នឹងខូចចឹងរហូតហ៎ អូអត់ទេ តែតែគេចាប់កូនខ្ញុំ ខ្ញុំសុំមកឯងទៅ ឯងទៅជួយកូនតិចទៅ ឯងយកផ្លែទូចទៅផង សុំតម្រង ចាស់ហើយហ្នឹងចប់ហើយ ក្រនោះក្រ មិនដឹងថ្ងៃណាបានមានគេហើយ ផែនដីមិនដឹងជាខ្ទុះថ្ងៃណាទៀត យកផែនដីខ្ទុះផោងមកតើបានមានគេ នៅក្រមកជីវិតហ្នឹងហើយ ហប់ម៉ាត់10 20 30 40ឆ្នាំហើយ ស្បែកកាន់អាចាស់ សក់កាន់អាស្កូវហើយ កើតមកហ្មងចង់60ឆ្នាំហើយនេះ មិនដែលឃើញវណាគេ អូកើតមកចាស់ចាស់ហើយក្មេងវិញអត់ទេ មានតែចាស់ហើយចាស់ 10ឆ្នាំក្រោយរត់តែចាស់ 10ឆ្នាំក្រោយងាប់បាត់ដែរហើយ។ ដល់ខែនេះខែធ្វើស្រែធ្វើស្រូវធ្វើអង្គ ដល់ខែភ្លៀងហើយ ពងបារម្ភណាស់បងប្អូនហើយ បារម្ភខ្លាំងហ្មងហើយ។ ខ្លាចបំផុតហ្នឹងមិនមែនខ្លាចរឿងអត់ភ្លៀងអត់អីធ្វើស្រែ ខ្លាចធ្វើស្រូវអត់កើត ឬមកខ្លាចថាអូអត់មានទឹកស្ទូងអត់ទេ ខ្លាចបំផុតឲ្យរឿងផ្ទះបាញ់ហ្នឹងហ្មង ងាប់ច្រើនមួយរយៈហ្នឹង ងាប់ចង់អស់ហើយភូមិឯងអាលុះហើយ អត់ផ្ទះបាញ់ងាប់ ម្សិលមិញហ្នឹងគោ6បាញ់ត្រូវតែអាក្រោយមួយទេ អាក្រោយទៅបុកអាមុខបន្តបន្តងាប់អស់លេងហើយ។ ខ្ញុំបាញ់ដែរ ផោងមកមើលឃើញគ្រាប់រងតាន់ហើយងាប់បាត់ជឿរអើយតានៀនមែនណាបើចាស់ពីដើមគាត់ចេះបុកកតោគាត់ចេះអីខ្លាក្រាបខ្លាអីគាត់ហ្នឹងគាត់ចេះរងផ្ទះជាប់អញ្ចឹងមកជំនាន់ដើមទៅមានផ្ទះបាញ់ជុំស្អីនេះលបាំបាច់បកាមិនណាអើយអាជីវភាពពិបាកវេទនាហើយគាត់ថាសบายចិត្តឲ្យមានកូនស្រីមួយហ្នឹងវាឡើងជំទង់កំមុំហើយថាកំមុំចុះមកហូបអីហើយវាពេញរូបពេញរាងគាត់ថាអាណិតគ្នាវាបានសូមអូនអើយពុកហូបផ្លែឈើពុកខ្ញុំទៅកូនពិសាមិញពុកថាមានអារម្មណ៍ថាអាណិតកូនឯងដែលរូបរាងស្អាតបានគាត់ថាមកចូលជីវភាពមួយពុកហ្នឹងពុកវាមិនបានរកអីដើម្បីផ្គត់ផ្គង់ឲ្យកូនបានស្អាតបានគេដល់ពេលអញ្ចឹងវាពិបាកណាស់យើងម៉ាយកូនហើយម៉ាក់កូនឯងម៉ែកូនឯងស្លាប់ចោលតាំងពីអាយុកូនឯងបានប៉ុន្មានឆ្នាំ6ឆ្នាំគាត់ការជំងឺអីគេពុកខ្ញុំអត់ដែរសួរពុកឯងសោះផ្ទះបាញ់ដែរហ្នឹងហូម៉ែផ្ទះបាញ់ហ្នឹងហើយគាត់ស្លាប់តិចពុកឯងផ្ទះបាញ់ដូចគាត់ដែរណាណអូយកូនសំដីផ្អែមគង់តាតាសាកូនសំដីផ្អែមចេញមកត្រូវចិត្តឪកូនអត់មាននេះទេតែគ្រាន់តែថាចុះគេលោកប្តីប្រពន្ធគ្នាណាពុកហ្នឹងហើយហើយកូនឯងឃើញថាស្អាតបានហើយធំពេញរូបពេញរាងចាប៉ុន្តែគាត់ថាកូនឯងចេះថែរក្សាប្រពៃណីល្អមិនចេះដើរលហេកលហាអញ្ចឹងណាកូនណាចាពុក រុំទុំដឹងចាស់ដឹងទុំសភាពរៀបសារអញ្ចឹងល្អឲ្យកូនយើងដាក់លក្ខណៈសម្ពុតក្នុងខ្នត់ណាកុំឆ្វេងឆ្វាចគាត់ថាមួយរយៈហ្នឹងឃើញតែតាក់តងជាមួយអន្តិតជើមហើយមិនស្គាល់គ្នាអីមិនត្រូវជាមិនមិត្តភក្តិពួកម៉ាក់សម្លាញ់ស្លាប់រស់មួយក៏ស្អីផ្សេងសង្សារចំសំដីមកម៉ាត់មកឯងកាំងឯងសើមិនទាន់បាន3នាទីផងចុះពុកឯងបដៅកូនថាឲ្យនិយាយអីត្រង់ហើយហើយកូនដូចថាស្រឡាញ់គ្នាក៏ពុកមិនខាត់ដែរហើយពុកមើលតែអន្តិតជើមហ្នឹងក៏វាកូនគ្រួសារគេហ្នឹងគេមានគេបានគេអ្នកមានណាបើសិនគេស្រឡាញ់យើងទៅកូនឯងបានទៅនៅផ្ទះគេគេនិយាយណាណៃហ្នឹងទៅគេថាមានកោយើងជាប់មួយគេអ្នកមានគេវាធូរហើយវាលេចពិបាកកូនឯងរងឯងពិបាកបំរើឪផងការងាររៀនសូត្រក៏បានតិចខ្ញុំអត់ពិបាកទេពុករងថ្ងៃនៅមួយពុកឯងខ្ញុំសប្បាយចិត្តទេដែលបានរស់នៅមួយពុកឯងប្រាប់កូនណាមិនពុកវាអាហ្នឹងវាល្អមែនក្មេងគាត់ថាមនុស្សប្រុសប្រយ័ត្នមែនតែនហើយពួកអាហ្នឹងដៃវាលឿនណាស់តាមមិនបានហ្នឹងប្រហែលហ្នឹងស្អុយដៃផងវាលើហ่าហ៎ថៃពុកអីពួកអាហ្នឹងមកចូលដល់កចរុកស្រូវមុនណាវាមិនដល់លួចប្រហុកអូយអាក្រក់ដល់ថ្នាក់ហ្នឹងផងណាអេប៉ុន្តែឥឡូវពុកនិយាយតែប៉ុណ្្នឹងទេកូនឯងគិតមើលទៅធំហើយខ្ញុំស្រឡាញ់ជើមមិនក៏ដោយខ្ញុំមិនភ្លេចពុកឯងទេខ្ញុំទៅណាចោលពុកឯងទេតាមបាយហើយក៏ហូបពុកហួរក្រាងយើងទៅគួយកូនឯងនឹងទុកហើយណាហើយចុះពុកឯងចាំខ្ជាក់អាហ្នឹងចេញហើយពុកឯងនិយាយអត់បានទេអីវាអីទៅមកនិយាយទៅអូហ្នឹងហើយអឺផ្ទះកូនណាឪបើមកហ៊ុំហាចាបើឪមកវិញហើយអីពុកឯងនិយាយស្ដាប់អត់បានទេពុកគេនឹងថាមិនទេគឺវាយទៅភូមិអូទៅបនភូមិអឺពុកកើណាចាពុកអូទៅអីពុកឯងមិនចឹងពុកក៏ខំឲ្យពុកនិយាយរកទៀតមានគេងាប់ហ៊ីពុកឯងពុកមិនចឹងអីខំមានខំអីហើយនឹងព្រោះចេញអស់អត់ស្ដាយហើយនិយាយចឹងដូចមិនសូវសប្បាយចិត្តសោះរឿងមកជើមហ្នឹងមិនដឹងថាគេស្រឡាញ់ស្មោះអត់ទេគិតថារត់ទៅដាំបាយឲ្យពុកហូបសិនអីមកដល់ផ្ទះហ្មងអីបើឯងចូលមកយូរអត់ឃើញពុកទេមិញអីមិនហ្នឹងឯហ្នឹងថៃហ្នឹងមកជូនផ្កាជូនអីហ្នឹងនីឡាចា6ឆ្នាំហើយដែលបងមិនបានសារភាពប្រាប់អូនអីចឹងចង់សារភាពអីចឹងថ្ងៃនេះបងដាច់ចិត្តហើយដាច់ចិត្តនិយាយថាម៉េចទៅបងចង់ប្រាប់ថាបងចង់មើលថែអូនអស់មួយជីវិត អ៊ុយអៀនមែនតើអត់ នឹងគ្នាអៀនអីអ បង ត់ ចង់ប្រាប់ថា6ឆ្នាំហើយបងមិនដែលបានលិតតិច ហ៎អីគេ មើលចិត្តមើលកំណត់តិច អូ ទេ ហ្នឹងហើយមើលចិត្តមើលកំណត់ហ្នឹងណាយ៉ាប់ហ្មងបើឯង លីឡាបងស្រឡាញ់អូនបងជូនជូនផ្កាអូន បើឯងស្រឡាញ់ខ្ញុំមែនអី អូនទុកសិនណា ផ្លែឈើ លីឡាបងចង់ប្រាប់អូនថាបងស្រឡាញ់អូន ចា ហើយរាល់ថ្ងៃបងមិនគិតថា តែបាច់ថើបដូចទឹកមុនទេណាបងណា អត់បងអត់ថោកទេ ហ្នឹងហើយ ចង់និយាយថាមនុស្សដែលបុកខ្លួនបងស្រឡាញ់បងឲ្យតម្លៃ ហ្នឹងហើយ គឺបងគោរព បងប៉ាធ្វើអីបង អត់ទេគេថាមនុស្សប្រុសទ្រទ្រង់មនុស្សស្រីលើកស្ទួយមនុស្សស្រីគឺល្អ អូតែបើទ្រខ្លាំងពេកកុំកាត់ទេណាបងណា ណូបងធ្វើអ្វីមិនឲ្យហួសអបិយនេះណា អញ្ចឹងហ៎អញ្ចឹងបើឯងចូលទៅដឹងខ្ញុំតាមច្បាប់ហ៎ចឹង បងសន្យាបងនឹងចូលស្ដីអូន ចូលស្ដីខ្ញុំខែណា បងមិនឲ្យចាស់ទុំមើងងាយអាឯងទេ ចឹងណាសន្យាសន្យាមកខ្ញុំ អ្វីបងហ៊ានលះបង់គឺបងហ៊ានលះបង់ទាំងអស់ ចា សន្យាបានទេថាយើងស្រឡាញ់គ្នាសន្យាបានទេថាយើងមិនបែកគ្នា សន្យាបានទេថាយើងនឹងត្រូវបែកក្បាល ពុកហើយពុកឯងកាន់ដបងមកធ្វើអីគេពុក នេះអីចាស់ឪកាន់អីគេកូន ពុកឯងកាន់ដបងមក បាទប្រឡែងបានមែនកូនឯង មកដល់ទេហាពុកហ៎ សុខសប្បាយទេអ៊ំ នៅហើយមិនសុកអាបើគេមកញ៉ាយកូនដល់ផ្ទះហើយ ពុកអនឯង អូញ៉ាំម៉េចណា លោកឪពុកក្មេក មានធ្វើអីផង អាអូនអ៊ំមិនថាអីទេឃើញថា អរគុណ កូនក៏ស្រឡាញ់គ្នា បាទ គាត់ថាក្មួយដឹងហើយគ្រួសារពូវាលក្ខណៈលំដាប់ក្រ មែនហើយគ្រួសារ ហើយចឹង យើងក្រ គ្រួសារក្មួយនឹងឃើញថាមានបានចឹងណាប៉ិនពូមិនដែលប្រកាន់អីទេក្រមានហើយមិនខល បាទតែខ្ញុំ ឲ្យតែដឹងឮដល់ចាស់ទុំចេះសួរចេះនាំហ្នឹងណា បាទអ៊ំបាទ កុំឲ្យម្លងឧបនីអ៊ំហ្នឹងគាត់ថាឃើញតែក្មួយស្រឡាញ់គ្នាហ្នឹងមិនទៅហាមគាត់អីទេណា សំខាន់ចង់និយាយថាខ្ញុំមិនគិតថាណាក់ឬក៏អ៊ំមិនសូវមានបានចង់និយាយថាខ្ញុំគឺខ្ញុំស្រឡាញ់ចិត្តដោយចិត្ត ត្រូវ គឺខ្ញុំចង់មើលថែនិងចង់ផ្សំគុំគិតថាអនាគតទៅឲ្យវែងឆ្ងាយ អញ្ចឹង បាទ ក្មួយឯងនិងកូនអ៊ំស្រឡាញ់គ្នាហើយ ចា ហើយក្មួយឯងក៏មិនធ្វើអីដែលម្លងបំពេញនេះដែរតែសំខាន់អូនឯងត្រូវដឹងចាស់ទុំណា បាទអ៊ំបាទ ខាងក្មួយឯងឪពុកក្មួយឯងហ្នឹងគេស្រឡាញ់គេចូលចិត្តគេឲ្យកូនក្មួយឯងហ្នឹងមកយកកូនអ៊ំអត់ណា អត់មានឲ្យយកទេ អ៊ំ បាទបាទបាទម៉ាក់ មកទៀត អូលបង អ៊ំសួរ ប៉ាម៉ាក់ អេអត់មានលបងអីទេមនុស្សធម្មតាលបងអាហ្នឹងលបងខ្លោងទ្វារវត្ត អ៊ំខ្ញុំសួរអ៊ំ អឺល្អ អ៊ំខ្ញុំសួរ ចាលបងខ្ញុំមើលថាបញ្ជូនលបងហើយយើង អត់ដែលបានបួសទេបើបានបួសបានគេហៅលបងលោកថៅកែ អាស្អីគេនេះចា អូ ថ្នាក់ហ្នឹងណា មើលឲ្យទៅណា លោកអូន ខ្ញុំលក្ខណៈខ្ញុំខាងកូនក្រមុំកូនខ្ញុំហ្នឹងឃើញថាអាន្តិនហ្នឹងវាបានលួចស្រឡាញ់ទៅហើយ បាទ ហើយខ្ញុំឃើញថាកូនវាស្រឡាញ់គ្នាគាត់ថាជីវភាពគ្រួសារខ្ញុំវារៀងសត់ខ្សោយហើយគ្រួសារលបងរៀងធូរធា មិនធូរទេមានហ្មង បាទហើយបើកូនស្រឡាញ់គ្នាហើយលបងរៀបចំឲ្យគ្នាទៅខ្ញុំក៏មិនថាអីដែរចូលតាមប្រពៃណីមកលបង ណែលបងខ្ញុំចង់និយាយថារាល់ថ្ងៃហ្នឹងខ្ញុំពីរអ្នកប្តីប្រពន្ធហ្នឹងមិនទាន់គិតដល់ចំណុចហ្នឹងទេកូនខ្ញុំហ្នឹងខ្ញុំមិនទាន់គិតអារឿងស្អីគួយណាគូសករៀបការអីណានោះទេបាទតែកូនស្រឡាញ់គ្នាហើយយើងរៀបចំឲ្យវាហើយក៏បានចាស់ទុំដឹងឮក៏ល្អដែរអ្នកអី ស្ដាប់អត់ចូលទៅជាហ្មងណា ពុកបាច់និយាយ អ៊ំខ្ញុំសូមជម្រាបថាខ្ញុំក្រាស់សាំងខ្ញុំ20 30 ឯងនៅម្ដុំណាខ្លះ បាទ ច្រើនពេកនៅម្ដុំណាខ្លះ ណាខ្លះអញភ្លេចអស់ហើយ កម្មកូន ឃើញហើយក្រាស់សាំងលបងហ្នឹងមកក្រាស់គឺមានសាំងលក់2លីត្រអីហ្នឹង នេះអាហ្នឹងក៏លក់សាំងដែរ អាហ្នឹងគេលក់រាយ បាទលក់រាយក៏យ៉ាងណាក៏មុខរបរដែរលបងថា កូនខ្ញុំគឺថាសិតលំដាប់ដែលខ្ញុំគិតគូឲ្យ ក៏ប៉ុន្តែម្នាងកូនខ្ញុំស្រឡាញ់ បាទខ្ញុំ បាទវាស្រឡាញ់គ្នាហើយ មិនអីទេអ្នកឯងធ្វើមិនធ្វើទៅក៏ប៉ុន្តែចូលស្ដីដណ្ដឹងខ្ញុំអត់ ទេលបងម៉ែនិយាយមិនចឹងលបងកូននឹងកូនស្រីហើយបើថាវាស្រឡាញ់គ្នាមិនចូលសួរឲ្យគ្នាឲ្យគ្នារស់នៅមិនលបងអត់យល់ កូនលបងឯងកូនស្រីណាកូនស្រីប្រៀបបានមាសទឹក8 ជុំ កូនខ្ញុំមាសទឹក12 ហេធ្វើ10បានហើយ អាទឹកលើសអាចឈួតដែរលបងទឹកលើស ចលក់ក្នុងប្រហុកលើកឡើងលាងទឹកវឹប អាប់ចេះ អាប់ចេះកូនលបងឯងមាសទឹក8ធ្លាក់ចូលប្រហុកលើកមកស្អុយមួយជីវិត អេតាស្អុយនេះមានកន្លែងខ្លះឆ្ងាញ់របស់វា បាទបើលបងនិយាយចឹងក៏ខ្ញុំមិនអោយកូនខ្ញុំទៅតាក់តងកូនលបងទៀតដែរកូនក៏យើងបាច់ទៅបើគេវាចេះណាឥឡូវខ្ញុំមិនថាអីទេក៏ប៉ុន្តែកូនខ្ញុំវាស្រឡាញ់ហើយ បាទបាទរៀបចំឲ្យវាទៅ កូនខ្ញុំស្រឡាញ់ហើយអ្នកឯងរងសម្រាប់អញអី ឥឡូវបាញ់និយាយច្រើនទេបើថាមីនាងស្រឡាញ់អាជើមស្រឡាញ់មីនាងអីធ្វើមកធ្វើតែខ្ញុំអត់ដឹងអត់លឺទេបាញ់មិនសុខចិត្តនេះឯងឲ្យវាដោះស្រាយគ្នាវា អ្នកនិយាយចឹងអ្នកសួរអ្នកខ្មែរអត់ទេបើពេលនេះខ្មែរស្គាល់ពេលនេះខ្មែរអត់ទេ ពេលនេះខ្មែរកូនស្រឡាញ់គ្នាហើយលបងគិតឲ្យកូនថាធ្វើមិនធ្វើបានទៅវាអត់សមយើងចាស់ទុំឪម៉ែគេគាត់សួរនាំឲ្យកូនឲ្យមានអនាគតហើយលបងនិយាយចឹងមិនចឹង ខ្ញុំគោរពប្រពៃនេះប៉ុន្តែកូនខ្ញុំមិនទាន់ឲ្យមានគូសកលទេចិត្តខ្ញុំតែបើសិនជាវាស្រឡាញ់ហើយខ្ញុំអត់ដឹងទេ បាច់ទេកូន ហើយនេះ ឥឡូវខ្ញុំនិយាយមួយម៉ាត់ណាខ្ញុំនិយាយម៉ាត់កូន បាន ឪពុកស្មើជីវិតរបស់កូនណា កូនស្មើជីវិតឪពុក អើម៉ៅណាក៏ស្មើដូចគ្នា បាន ឪពុកជាអ្នកមានបើកូនស្រឡាញ់គ្នាហើយណាចាប់ដៃគ្នាទៅកូនចង់ទៅនៅផ្ទះខាងស្រីក៏បានខាងប្រុសក៏បានក៏ប៉ុន្តែការខ្ញុំអត់ដឹងឮតោះឯងខ្ញុំលីហើយ ថាចង់វាមានន័យអីគេបង ណែ ចា លបងឯងឈួតកាជា ទេខ្ញុំអត់ឈួតទេក៏ប៉ុន្តែ ខ្ញុំចង់ថាលបងឯងមានប៉ុណ្ណាក៏ដោយកូនខ្ញុំក្រលំដាប់ណាក៏ដោយកូនមិនទៅធ្វើថងដែរ ណា ណែ មិនអី ចុងអាងមានមើលងាយគេមែន ខ្ញុំចង់ប្រាប់លបងថាចេះកូនប្រុសរបស់ខ្ញុំនេះហាមានអ្នកមានច្រើនណាស់គេលើកកូនឲ្យដល់ផ្ទះខ្ញុំមិនទាន់យកភ្នែកមើលផងហ្នឹងចំពោះ ឥឡូវទៅទៅអូនតែកូនឯងអត់ប្តីទេ ចាំមិនដេញមនុស្សតា ទៅអើកូនឥឡូវកូនឯងគិតតែម៉េចមើលគេស្រឡាញ់គ្នាណាស់តែគេមិនដឹងឲ្យកូនឯងឥឡូវ ឯងនៅស្ងៀមមើល ខ្ញុំបានខ្ញុំមិនបាន មិនអីខ្ញុំថាមិនអីគឺមិនអីណាចូលដណ្ដឹងតាមប្រពៃណីណាច្បាប់ទម្លាប់តាមប្រពៃណីខ្មែរក៏ប៉ុន្តែណាខ្ញុំអត់រំលងប្រពៃណីទេ អានេះកុំជឿឪបងឪបងនិយាយដែរនិយាយលើ ជើម ចង់ឪបងឯងឈួតទេចង់ អត់ទេមែនទេសំខាន់ចង់និយាយថាគាត់ ណែ បាញ់បាក់យើងបង ឥ ឡូវឲ្យវាធ្វើអីធ្វើទៅមិនខ្វល់និយាយមួយលបងអ្នកដឹងថាបើកូនខ្ញុំស្រឡាញ់វាមិននៅខាងលបងក៏នៅទៅកូនលបងស្រឡាញ់កូនខ្ញុំទៅនៅខាងខ្ញុំក៏នៅទៅតែរៀបមង្គលការអីពួកខ្ញុំពីរនាក់អត់ដឹងឮទេតោះពុកវាទៅវិញ តោះឥឡូវក៏ប៉ុន្តែចេះបកកូនបានគ្នាហាមហៅខ្ញុំដន្លងហៅលោកថៅកែតោះបាទ តែផ្ដាំតែប៉ុណ្ណឹងឯង បើចរិតចឹងអញមកហៅថៅកែហាឆ្កែឯងល្អជាងហ៎ ពុក បងឯងកំណែងខ្ញុំជឿប៉ាម៉ាក់បងឯស្អែកបងស្រឡាញ់អូនត្រូវជឿបងណា អូនឯងល្មមទៅផ្ទះយ៉ាត្រូវម្នងទៅ អ៊ំខ្ញុំស្រឡាញ់ខ្ញុំអត់ជឿសម្ដីប៉ាម៉ាក់ខ្ញុំទេសំខាន់ខ្ញុំខាន់ស្រឡាញ់អូនកូនឥឡូវកូនឯងស្ដាប់លឺថាមិញហ្នឹងគេមិនពេញចិត្តកូនឯងទេកូនឯងស្រឡាញ់គ្នាយ៉ាងណាក៏ដោយគ្មានអនាគតទេកូន ខ្ញុំសុំទោសចំពោះប៉ាម៉ាក់ខ្ញុំផងអ៊ំ ហើយមិនមែនអនាគតវាមិនមែនធំជាងឪឯងចា ចាំបងនិយាយមួយម៉ែឪបងណាចាំមួយម៉ែឪបងបើនិយាយស្ដាប់គ្នាចាំបងប្រាប់អូនវិញណាបងស្រឡាញ់អូន ពុកឯងធ្វើម៉េចពុក អ៊ំខ្ញុំលះអ៊ំ ចេះតែអោបរហូតចឹងបើតាគេមិនទាន់ចូលស៊ូឲ្យមិនគេថាអោបបំឡងទៅពេលនេះរហូតចឹងឯងហ្នឹងក៏មិនចេះស្ដាប់គ្នាសោះចឹងកូនអញហ្នឹងអីគេអា ហើយឥឡូវគិតម៉េចទៅនេះពុក ឥឡូវពុកឥឡូវកូនឯងជ្រើសរើសទៅថាកូនឯងទៅនៅធ្វើអញ្ចឹងតាមគេដែលគេមិនព្រមចូលសួរយើងហ្នឹងហើយឬមួយកូនឯងនៅមួយពុក ដើម្បីរកអនាគតពុករកអនាគតឲ្យអត់បាញ់ពិបាកអញក៏ប្តីមួយពុករកដល់ ពុកក៏ថាម៉េចទេបើខ្ញុំស្រឡាញ់គ្នាមួយគាត់ទេនឹងខ្ញុំមានតែទៅតាមគាត់ទេពុក ខ្ញុំ តែខ្ញុំអត់ចោលពុកឯងទេពុកខ្ញុំសន្យាថាខ្ញុំអត់ចោលពុកឯងខ្ញុំមិនទៅណាតែខ្ញុំសុំទៅមួយគាត់ទេពុក ខ្ញុំអីបើឯងឡើងតួសាច់ជួយចាញ់200អីវ៉ាន់កូនឥឡូវកូនឯងទៅកូនឯងបើថាកូនឯងគិតចឹងពុកក៏អត់ហាមឃាត់ដែរឃើញថាកូនឯងស្រឡាញ់គ្នាបើពុកបបាច់បបាក់ទៅជាពុកនឹងខុសឥឡូវកូនឯងសម្រេចចិត្តថាទៅមួយគេសំខាន់រស់នៅមួយគេវាមិនដូចគ្រួសារយើងទៅកូនបើគេស្រឡាញ់ពេញចិត្តវាស្រួលរស់នៅតែគេមិនស្រឡាញ់គេហើយកូនឯងធ្វើអីក៏ខុសដែរមុននឹងក្រោយកូនឯងនឹងវេទនាគាត់ថាពុកចង់ប្រាប់ប៉ុណ្ណឹងទេកូន អត់អីទេពុកខ្ញុំចង់ទៅនៅផ្ទះគាត់មួយរយៈសិនណាពុក ខ្ញុំដាក់កូនយកទៅកូនទៅ ពុកឲ្យខ្ញុំសុំតោះពុកខ្ញុំអត់ចង់ទៅចោលពុកឯងទេតែធ្វើម៉េច ស្នេហាហ្នឹងកូនណាកូនកុំទៀបពេកកូន កូនសុំតោះណាពុកកូនអត់ចង់ទៅចោលពុកឯងទេពុកតែធ្វើម៉េចចាំ តែឡើយកូនរៀបចំអីបាយបានណាកូនទៅ ចាំខ្ញុំទៅណាពុក ហើយបើមានរឿងអីមកចាស់យើងវិញណាកូន ចាពុកពុកឯងថែសារខ្លួនផងណាពុកណា ខ្ញុំ